ថ្ងៃនេះមកស្លប្រហើរនៅនងហូបអុយឆ្អែតណានៃម្នាក់ឯងតែម្ដងសាក់មើលឆ្ងាញ់ប៉ុណ្ណាស្លប្រហើរនៅនងនឹងខែនេះផ្អែមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកស្លប្រហើរនៅនងបងប្អូនបេះនៅនង2មកពីខាងក្រោយផ្ទះហាដោយសារតែនៅម្នាក់ឯងអញ្ចឹងពីរហ្នឹងគឺក្របក្រាន់ឲ្យសម្រាប់ម្នាក់ឯងផ្លែគេនឹងល្អមែនតើបងប្អូនវែងសុគូសនាងខ្ញុំចិត្តសម្បកចេញអត់ទុកសម្បកទេដោយសារទេនៅពេលដែលយើងទុកសម្បកហ្នឹងមានអារម្មណ៍ថាអត់សូវឆ្ងាញ់អញ្ចឹងនាងខ្ញុំចិត្តសម្បកចេញឲ្យចិត្តជាចំណិតដុំតូចតាមវ័យដែលនាងខ្ញុំចង់បានអញ្ចឹងណាបងប្អូនចង់បានប៉ុណ្ណាដាក់ប៉ុណ្ណឹងទៅនាងខ្ញុំមុនដំបូងគឺទៅរំលីងខ្ទឹមហ្នឹងឲ្យឡើងពណ៌ក្រហមអញ្ចឹងណាយើងស្លហ្នឹងយើងស្លតាមក្បួនរបស់យើងដែលយើងចូលចិត្តដែលគិតថាឆ្ងាញ់អញ្ចឹងណាបងប្អូនបន្ទាប់មកទៀតនឹងខ្ញុំក៏ដាក់សាច់ជ្រូកចូលដាក់សាច់ជ្រូកនឹងតិចដែរទេបងប្អូនហើយក៏ដាក់ស្លឹកគ្រៃចូលរំលីងទៅរំលីងមកហើយត្រូវនឹងចង្ក្រាននឹងរោគររ៉ាក់អូយវេទនាខ្លាំងមែនតែនបងប្អូនអើយតែមិនអីទេធ្វើម៉េចទេយើងធ្វើនៅតែធ្វើបានហូបដូចតែគ្នាទេកុំទៅខ្វល់នឹងចង្ក្រាននឹងអីនឹងហើយក៏ដាក់អំបិលសប៊ីចេងតាមចំណង់ចំណូលចិត្តដែលយើងចង់បានអញ្ចឹងណានាងខ្ញុំដាក់អំបិលសប៊ីចេងតែអត់ដាក់ស្ករទេដោយសារតែនាងខ្ញុំនឹងស្លនឹងអាចចូលចិត្តដាក់ស្ករទេបងប្អូនហើយអញ្ចឹងនាងខ្ញុំរំលីងទៅរំលីងមកតាន់សាច់ជ្រូកឆ្អិនអញ្ចឹងណារួចហើយនាងខ្ញុំក៏ដាក់ទឹកត្រីដែរតែទឹកត្រីទុកដាក់តាមក្រោយនាងខ្ញុំរំលីងទៅរំលីងមករហូតដល់សាច់ជ្រូកឆ្អិនហើយក៏ចាក់ទឹកចូលប្រងតែម្ដងទៅបើបងប្អូនចង់បានច្រើនដាក់ទឹកមួយបោយទៅតែនាងខ្ញុំហូបម្នាក់ឯងចឹងដាក់ទឹកបន្តិចតែបើដាក់មួយបោយបើបងប្អូនហូបកើតក៏ដាក់ទៅអញ្ចឹងណាបន្ទាប់មកទៀតនាងខ្ញុំក៏ដាក់អង្ករចូលតែម្ដងទៅដោយសារតែអត់បានត្រាំម្សៅអញ្ចឹងណាអត់បានត្រាំក៏បុកហើយនាងខ្ញុំក៏ដាក់អង្ករចូលអញ្ចឹងតែម្ដងទៅតែបើឃើញកាក់បាយក្នុងនោះអីកុំយល់ច្រឡំថាដាក់បាយអញ្ចឹងណាគឺអង្ករទេអង្កររីកដែលនាងខ្ញុំដាក់បន្ទាប់មកទៀតនាងខ្ញុំក៏ដាក់រនួងដែលនាងខ្ញុំបានចិត្តចូលតែម្ដងទៅដាក់អញ្ចឹងមកបងប្អូនរួចហើយក៏កលែងទៅកលែងមកអញ្ចឹងទៅបើខ្ជិលកលែងហ្នឹងក៏ក្របដាក់តែម្ដងអញ្ចឹងទៅប៉ុណ្ណឹងទៅរួចហើយនាងខ្ញុំក៏បើកម្របមើលទឹកពុះល្មមក្រែកល្អណាបងប្អូនរួចហើយក៏ថែមទឹកត្រីទៅទឹកត្រីហ្នឹងបើបងប្អូនចូលចិត្តរសជាតិដិតអីហ្នឹងក៏ដាក់ម្ដបទៅតែនាងខ្ញុំហ្នឹងដាក់តែបន្តិចទេអត់ដាក់ម្ដបទេខ្លាចហូបអត់កើតតែបើបងប្អូនចូលចិត្តដិតដាក់ម្ដបអញ្ចឹងមកឲ្យតែហូបកើតអញ្ចឹងតាមចំណង់ចំណូលចិត្តទៅណារួចហើយនៅពេលដែលនៅនងរបស់យើងរៀងឆ្អិនអញ្ចឹងហើយយើងក៏យកមកភ្លក់មើលអញ្ចឹងណាភ្លក់មើលទាំងក្តៅអញ្ចឹងឆ្ងាញ់រួចហើយក៏ដាក់នាងលាក់ចូលទៅនៅភូមិរបស់នាងខ្ញុំហ្នឹងគេហៅថានាងលាក់តែបើបងប្អូនហៅជីនាងវងក៏ហៅទៅតែនាងខ្ញុំហៅជីនាងលាក់អញ្ចឹងណារួចហើយក៏កូរទៅកូរមកក្លុកទៅក្លុកមកឲ្យវាចូលជាតិសពឆ្អិនឆ្អៅឲ្យមានរសជាតិឆ្ងាញ់ឈ្ងុយឆ្ងាញ់ពេញភូមិអញ្ចឹងណាចាចេះប៉ុណ្ណាធ្វើប៉ុណ្ណឹងចេះធ្វើម្ហូបដូចតែគេដូចតែឯងទេបងប្អូនហើយតែធ្វើបានម្ហូបខ្លួនឯងហ្នឹងតែបើអ្នកផ្សេងហូបជាមួយអីហ្នឹងហូបកើតទេបើណាហូបជាមួយកើតក៏ហូបទៅអញ្ចឹងណារួចហើយនាងខ្ញុំក៏នៅពេលដែលពុះហើយក៏ចាប់ដើមកូរអញ្ចឹងណាកូរវឹកគោហ្នឹងមិនដឹងជាប្រមាណដងទេសម្លមួយឆ្នាំងហ្នឹងប្រហែលជា10 ដងអីដឹងបងប្អូនជាង10 ដងអីមិនដឹងអញ្ចឹងបើបងប្អូនចង់កូរ100 ដងក៏កូរទៅមិនអីទេឲ្យតែបែកនងទៅឲ្យតែហូបកើតអញ្ចឹងណានាងខ្ញុំក៏ចាប់ដើមបើកឲ្យភ្លក់មើលថារសជាតិនឹងឆ្ងាញ់ប៉ុណ្ណាហើយក៏ទុកឲ្យពុះរហូតដល់នងរបស់យើងនឹងពេញល្មមឆ្ងាញ់អញ្ចឹងណាតែអត់អីទេបងប្អូនសម្លហ្នឹងគឺអាចហូបកើតទៅបីជានាងខ្ញុំធ្វើមិនត្រូវតាមក្បួនស្តង់ដាររបស់គេក៏ដោយប៉ុន្តែម្ហូបរបស់នាងខ្ញុំនៅតែឆ្ងាញ់សម្រាប់នាងខ្ញុំតែបើសម្រាប់អ្នកផ្សេងនាងខ្ញុំមិនដឹងទេអញ្ចឹងណាអញ្ចឹងសម្លហ្នឹងគឺថាចាប់ដើមឆ្អិនហើយអញ្ចឹងនាងខ្ញុំក៏ដាក់ចុះអញ្ចឹងទៅដាក់ចុះហើយយើងចាប់ដើមដួសដាក់ចានដើម្បីយកទៅបរិភោគម្នាក់ឯងអញ្ចឹងទៅហើយបើបងប្អូនចង់ហូបមកហូបជាមួយនឹងខ្ញុំបានណាដោយសារតែសម្លហ្នឹងបានមួយចានប៉ុណ្ណឹងនៅម្នាក់ឯងយើងឯកាកំសត់អីផងប៉ុន្តែมันជាថ្មីទេឯកាកំសត់អត់មានគ្នាក៏ហើយទៅឲ្យតែមានម្ហូបឆ្ងាញ់ហូបទៅគឺរស់ហើយអញ្ចឹងអត់ត្រូវការមិត្តភ័ក្តិអីច្រើនទេឲ្យតែមានម្ហូបឆ្ងាញ់អញ្ចឹងមកត្រូវការតែម្ហូបទេមុខនាងខ្ញុំនឹងត្រូវការតែម្ហូបបាយ3ពេលឲ្យទៅឆ្អិតទេហូបនឹងហូបបុបហូបយីចង់អួលដោយសារតែហូបញាប់ពេកអញ្ចឹងណាតែបងប្អូនអាចមកហូបជាមួយនឹងខ្ញុំបានសម្លហ្នឹងឆ្ងាញ់អត់អីទេអាចហូបកើតធ្វើតាមតែការនឹកឃើញតាមការចង់ធ្វើអញ្ចឹងណាដោយសារតែបន្លែនៅក្បែរផ្ទះហ្នឹងมันខ្វះទេមានសបោហូហៀមិនថាខាងលិចខាងកើតខាងជើងខាងត្បូងផ្ទះទេមានទាំងអស់ឲ្យតែចង់ស្លអញ្ចឹងអាច
យកមកស្លបានតបីថាមានគ្រប់ឬមិនគ្រប់ក៏ដោយប៉ុន្តែអត់ថ្មីទេបងប្អូននៅជំវិញផ្ទះនាងខ្ញុំគឺធានាថាមានគ្រប់គ្រឿងគ្រាន់ថាមានច្រើនមានតិចអញ្ចឹងបងប្អូនណាដែលចូលចិត្តដាំដំណាំដោយឪពុកម្ដាយរបស់នាងខ្ញុំអញ្ចឹងគឺងាយស្រួលមែនតើចំណាយថវិកាតិចតែអស់លុយច្រើនអញ្ចឹងណាអស់លុយច្រើនសារយើងទិញសាច់ជ្រូកគេបើយើងមិនទិញយើងបានអីស្លមែនអត់បងប្អូនតែបើបងប្អូនអត់ចង់ចំណាយលុយច្រើនជ្រូកមួយហ្នឹងដាក់ម្នាក់ឯងទៅកុំទៅខ្វល់អីតែនាងខ្ញុំអត់មានជ្រូកអញ្ចឹងក៏ទិញសាច់ជ្រូកគេមកស្លទៅសាច់ជ្រូកកន្លះខាំហ្នឹងអាចស្លបានហូបបានអ្នកឯងអញ្ចឹងណាតែបើបងប្អូនគ្នាច្រើនក៏អាចស្លសាច់ជ្រូកមួយខាំដែរប៉ុន្តែដាក់ទឹក2 3បូយទៅតែហូបកើតមិនកើតនាងខ្ញុំអត់ដឹងទេអញ្ចឹងកុំបន្ទោសនាងខ្ញុំថានាងខ្ញុំហ្នឹងបង្រៀនបងប្អូនអត់ល្អអញ្ចឹងណានាងខ្ញុំមិនជាគ្រូអ្នកបង្រៀនបង្ហាត់ធ្វើហូបអីទេគឺធ្វើបានតែមកហូបខ្លួនឯងហ្នឹងតែបើថាឲ្យធ្វើឲ្យគេហូបដែរហ្នឹងគឺប្រហែលជាគេហូបមិនកើតទេហើយក៏គេមិនចង់ហូបជាមួយទេដោយសារទេយើងធ្វើសម្លហ្នឹងចេះហូបតែម្នាក់ឯងអញ្ចឹងប៉ុន្តែធានាថាឆ្ងាញ់ណាស់អាចហូបកើតបងប្អូនអរគុណជម្រាបលាបាយបាយ